ទឹកភ្នែកទឹកស្បាអូថៃកនថៃអូកូនទៅតាមតាតាមែនចង់តាមតាតាមែនដល់ចង់តាមតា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 ទៅខ្មែរហ្នឹងកូនអូកូនចង់ចង់កូនចង់ទៅខ្មែរមួយតាតាមែនអូកូនចង់ទៅខ្មែរតាមតាតាមែនអូលោកតាហ្នឹងអត់យកអូនអូនប៉ិនទៅចង់អូតាតាតាឡើងស៊ីចូលតាតាទៅដើរលេងណាតាដើរលេងតាតាបាយបាយតាតាចាយេលោកតាមកហើយយេមានសិលោកតា Daddy មកហើយអើមកប្រោះព្រំឲ្យកូនហ៎ចាមកសួរមកមកញ៉ាំពៅបងដាក់កែប៉ាពីចុះឲ្យល្អហើយអស់នេះគឺជាសកម្មភាពខ្លះៗដែលបងប្អូនពុកម៉ែមកពីអញ្ជើញមកពីខ្មែរអញ្ជើញពីខាងទឹកដីបុរីរ៉ាំដែលមកប្រោះព្រំបងស្រីបងប្រុសខ្ញុំដែលគាត់ទើបតែសង់ផ្ទះហើយថ្មីថ្មីអញ្ចឹងគឺថាមកប្រោះព្រំកូនចៅកូនក្មួយឲ្យសុខដុមរមនាសុខសប្បាយរកទទួលទានមានបានហ្នឹងហើយអញ្ចឹងគឺថាជួបជុំបងប្អូនសប្បាយសប្បាយណាបងប្អូនអើយនិយាយពីថាអ្នកលាយស្រាក៏មានអ្នកធ្វើម្ហូបក៏មាននិយាយពីថាម្ហូបស្នេហ៍ដៃបងប្អូនដែលមកពីខាងទឹកដីបុរីរ៉ាំគឺថាឆ្ងាញ់ប្លែកតែម្ដងចាហើយនៅក្នុងទឹកដីថៃនេះបងប្អូនទៅចាក់ទៅជុំមែនតើបងតែញ៉ាំសុកសុកភ្លៀងត្រូវរើចូលហ្នឹងហើយអានេះគឺម្ហូបគាត់និយាយពីថាគាត់និយាយខ្ញុំសរសើរគាត់មួយគាត់គឺថាធ្វើស្អាតហើយឆ្ងាញ់ទៀតបងប្អូននិយាយមែនហ្នឹងហើយធ្វើស្អាតហើយឆ្ងាញ់ទៀតតាមខ្ញុំសង្កេតមើលបងប្អូនហើយនេះគឺជាសកម្មភាពរបស់ពួកគាត់ផ្ទាល់ដែលកំពុងធ្វើពុកប៉ពុកប៉តែគ្នាគាត់ហ្នឹងគឺថាអត់ឲ្យយើងចូលជួយទេដល់ពេលតែយើងចូលជួយគឺទឹះដៃគាត់គាត់ធ្វើអត់កើតទេអញ្ចឹងមិនបាច់ទេមីអូនចេញទៅមីអូនលាងដៃចាំតែញ៉ាំទៅហើយមិនត្រឹមតែធ្វើម្ហូបទេណាបងប្អូនសំបីតែនំក៏គាត់វិចខ្លួនឯងដែរឥឡូវប្តីខ្ញុំកំពុងតែកោះយកទឹកដូងចេញហើយដើម្បីយកដូងនឹងយកមកកោសកោសដូងនឹងខ្លួនឯងទៀតបងប្អូនអើយនិយាយពីថាវិចអាម៉ាស៊ីនកោសដូងនឹងពីបុរីរ៉ាំមកទៀតវិចសពមុខវិចសពសារពើមកវិចមកឲ្យដើម្បីជួយកូនធ្វើនេះធ្វើនោះធ្វើនំចាធ្វើម្ហូបគឺថាវិចទាំងចានទាំងឆ្នាំងទាំងប្រដាប់ប្រដារបស់គាត់មួយសេតគាត់រៀបចំមួយសេតតែម្ដងបងប្អូនអត់ឲ្យកូនកូនពិបាកទេនិយាយពីថាម្ហូបក៏ធ្វើឆ្ងាញ់ធ្វើលឿនហើយសំបីតែនំក៏វិចខ្លួនឯងគ្រឿងសម្ភារៈក៏វិចមកខ្លួនឯងអូតែសើពុកម៉ែមានមីងដែលចេញមកពីខេត្តបុរីរ៉ាំមែនតែនចានេះឥឡូវសកម្មភាពគាត់កំពុងតែវិចនំអូយនិយាយថាបើថាក្មេងសម័យនេះវិញមិនចេះទេបានតែថតវីដេអូហ្នឹងហើយនឹងជួយរំខានគាត់នេះម៉ែម៉ែម៉ែក្មេកម៉ែក្មេកបងស្រីអាយុច្រើនហើយនៅក៏អូបឈ្ងុយហើយនៅកម្លាំងប្រលាំងនិយាយថាមមួនជាងក្មេងសម័យឥឡូវអាយុ30ជាងទៀតលោកហើយនិយាយថាកម្លាំងប្រលាំងមមួនរហ័សរហូនណាជាងខ្ញុំទៀតនិយាយមែនបងប្អូនគាត់ហើយបើជនគាត់មិនតិចទេបងប្អូនច្រើនណាស់វីដេអូហ្នឹងសូមចប់ត្រឹមប៉ុណ្្នឹងសិននឹងបន្តទៅមើលវីដេអូសប្បាយៗរាំពេលយកបន្តទៀត។